បាទជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ជាទីរាប់អានជួបគ្នាជាថ្មីម្ដងទៀតហើយនៅវីដេអូថ្មីមួយនេះហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំបាទចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាពីបញ្ជាប្រទេសក្នុងការចិញ្ចឹមទាកាប៉ាឆាប់ទទួលបានផលច្រើននិងមានទីផ្សារមិនចេះដាច់ជាការពិតណាស់មុននឹងចាប់ផ្ដើមក្នុងការចិញ្ចឹមខ្ញុំចង់ឲ្យបងប្អូនសិក្សាស្វែងយល់អំពីបញ្ជាប្រទេសមួយចំនួនដើម្បីជាចំណេះដឹងក្នុង
ងប្អូនបាទទឹកចិត្តក្នុងការបន្តមុខរបរនេះផងដែរចំណុចសំខាន់ងាយងាយដែលអាចជួយឲ្យការចិញ្ចឹមទាកប៉ារបស់យើងទទួលបានជោគជ័យនោះគឺទី1ការរៀបចំទ្រុងសម្រាប់ទាកប៉ាទី2ការជ្រើសពូជសម្រាប់យកមកចិញ្ចឹមទី3ការរៀបចំសំបុកទាពងសម្រាប់ខ្ញាស់និងការថែរក្សាកូនទាកប៉ាទី4ចំណីអាហារសម្រាប់ទាកប៉ាទី5ការការពារជីវៈសុខភាពនិងការវាក់សាំងទី6ការសិក្សាអំពីតម្លៃទាកប៉ានិងយុទ្ធសាស្ត្រក្នុងការរកទីផ្សារដោយខ្លួនឯងចំណុចទី1ការរៀបចំទ្រុងសម្រាប់ចិញ្ចឹមទាកប៉ាវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការរៀបចំទ្រុងទាកប៉ាដាច់ដោយឡែកពីសត្វចិញ្ចឹមផ្សេងៗទៀតហើយទ្រុងទាសោតយើងគួរធ្វើនៅក្បែរផ្ទះដើម្បីងាយស្រួលក្នុងការមើលថែធ្វើនៅកន្លែងដែលមានទីទួលមិនដក់ទឹកទីធ្លាធំទូលាយសម្រាប់ទាដើរលេងមានត្រពាំងឬក៏ឆ្នៃអាងទឹកសុប្បនិម្មិតហើយមានបរិយាកាសសមប្រកបអត្ថប្រយោជន៍នៃការធ្វើទ្រុងសម្រាប់ទាកប៉ាការពារទាពីកម្ដៅថ្ងៃភ្លៀងខ្យល់ការពារពីសត្វបំផ្លាញផ្សេងៗដូចជាឆ្កែឆ្មាពូកណ្ដោការពារមិនឲ្យសត្វដើរទៅបំផ្លាញដំណាំផ្សេងៗកាត់បន្ថយការចម្លងជំងឺពីខាងក្រៅមកក្នុងនិងពីខាងក្នុងទៅក្រៅងាយស្រួលក្នុងការផ្ដល់ទឹកចំណីវ៉ាក់សាំងនិងតាមដានត្រួតពិនិត្យសុខភាពទាការរៀបចំទ្រុងការរៀបចំទ្រុងគឺអាស្រ័យទៅតាមលទ្ធភាពនិងទីតាំងជាក់ស្ដែងបើបានទូលាយកាន់តែល្អអាចប្រើប្រាស់ដំបូលប្រក់ស្លឹកគឺកាន់តែប្រសើររបងទ្រុងអាចធ្វើពីឫស្សីឬកូនឈើឬសំណាញ់អួនជាដើមបាទទ្រុងអាចក្រាលអង្កាមចំបើងកំទេចរណាឈើឡាយើងអាចធ្វើធ្នើទៀបៗសម្រាប់ទាកប៉ាឡើងដេកប្រសិនបើបងប្អូនគ្មានត្រពាំងឬស្រះបងប្អូនអាចធ្វើអាងសបនិមិត្តដោយជីកដីជម្រៅ3ទឹកក្រាលតង់បញ្ចូលទឹកហើយប្រើប្រាស់សម្ភារៈផ្សេងៗដែលអាចឲ្យទាចូលលេងនិងសម្អាតខ្លួនបានជាទូទៅទាកប៉ាវាមិនត្រូវការទឹកច្រើនសម្រាប់សម្អាតខ្លួននេះទេគឺវាលាងត្រឹមកនិងក្បាលវាប៉ុណ្ណោះទ្រុងត្រូវបែងចែកទ្រុងមេបានិងទ្រុងសាច់ដាច់ដោយឡែកពីគ្នាហើយយើងត្រូវឧស្សាហ៍បដូរទឹកដែលកខ្វក់នោះចេញយើងមិនត្រូវឲ្យកូនទាដែលមានអាយុក្រោម2សប្តាហ៍លេងទឹកយូរពេកនោះទេព្រោះវាបណ្ដាលឲ្យកូនទារងាញ័រញាក់ហើយអាចបណ្ដាលឲ្យវាងាប់បានចំណុចទី2ការជ្រើសរើសពូជទាកប៉ាមកចិញ្ចឹមយើងត្រូវជ្រើសរើសពូជទាកប៉ាចេញពីកន្លែងឬកសិដ្ឋានដែលយើងស្គាល់ប្រវត្តិនិងប្រភពច្បាស់លាស់ពូជទាកប៉ាប្រភេទនេះជាពូជទាដែលល្អជាងគេសម្រាប់ផលិតកម្មសាច់ព្រោះវាមានមាឌនិងដងខ្លួនធំធំហើយទាមេវាមានទម្ងន់ចាប់ពី2គីឡូជាងរហូតដល់4គីឡូក្រាមសម្រាប់ទាឈ្មោលវាមានទម្ងន់ចាប់ពី 4.5 គីឡូក្រាមរហូតដល់ 6.8 គីឡូក្រាមសាច់វាមានរសជាតិឆ្ងាញ់និងខ្លាញ់តិចទាមានភាពរឹងមាំរហ័សរហួនងាយស្រួលចិញ្ចឹមនិងមិនរើសចំណីទាធំពេញវ័យវាមានដុំពួកពោះក្រហមនៅជុំវិញភ្នែកនិងលើចំពោះការជ្រើសរើសមេបាសម្រាប់ទុកពូជបន្តយើងចាំបាច់ត្រូវជ្រើសរើសមេបាសម្រាប់ទុកពូជបន្តដើម្បីផលិតពងនិងភ្នាក់កូនសម្រាប់ចិញ្ចឹមជៀសវាងការចំណាយប្រាក់ច្រើនសម្រាប់ទិញកូនស្រាប់មកចិញ្ចឹមជួនកាលកូនទាដែលទិញមកវាអាចមិនល្អឬមានជំងឺផ្ទុះងាប់នឹងសោះចំណុចដែលយើងគួរគិតសម្រាប់ជ្រើសរើសមេបានោះគឺជាទាកប៉ាដែលមិនមានជំងឺឬមិនធ្លាប់កើតជំងឺឆ្លងមានទ្រង់ទ្រាយល្អស្វាហាប់ភ្នែកភ្លឺថ្លាល្អមេពូជអាចផលិតសុតបានច្រើនជាង20គ្រាប់ក្នុងមួយសម្បុកទាកប៉ាចាប់ផ្ដើមបង្កកំណើតនិងផ្ដល់ពងចាប់ពីអាយុ7ទៅ8ខែដើម្បីទទួលបានសុតល្អនិងមានការបង្កកំណើតបានល្អយើងចាំបាច់ត្រូវដាក់បាមួយក្បាលនិងមេ5ទៅ6ក្បាលតែប៉ុណ្ណោះបែងចែកបន្ទប់មេបាបង្កាត់ដាច់ពីគ្នាមិនត្រូវដាក់បាលើសពីមួយក្បាលក្នុងមួយបន្ទប់ឡើយត្រូវប្រកាសថាមេបាមិនជាន់ឈាមគ្នាការបង្កាត់ពូជទាកប៉ាជាមួយពូជទាផ្សេងការបង្កាត់ពូជក្នុងគោលបំណងបញ្ជូននៅលក្ខណៈល្អល្អនៃពូជពីរប្រភេទផ្សេងគ្នាកូនទាដែលទទួលបានមិនអាចជ្រើសទុក
សម្រាប់ធ្វើពូជបន្តបានឡើយព្រោះកូនទាដែលកើតចេញពីការបង្កាត់បែបនេះគឺជាកូនទាខ្ទើយកូនទាឈ្មោលយើងមិនអាចទុកធ្វើជាបាបានទេចំណែកទាញីវាមានពងតែវាមិនញាស់ពូជទាកូនកាត់នេះវាលូតលាស់ធំធាត់លឿនសមប្រកបសម្រាប់បំពន់ជាទាសាច់លក់ចំណុចទី3ការគ្រប់គ្រងភ្នាក់សុទ្ធនិងការថែទាំកូនទាកប៉ាការត្រៀមលក្ខណៈសម្រាប់មេទាពងយើងត្រូវត្រៀមសំបុកឲ្យរួចរាល់មុនពេលទាចាប់ផ្ដើមពងសំបុកត្រូវរៀបចំនៅកន្លែងផ្ទាល់ដីមិនសូវមានពន្លឺស្ងប់ស្ងាត់និងជាកន្លែងដែលមានសុវត្ថិភាពអាចប្រើប្រាស់ចំបើងស្លឹកចេកស្មៅអង្កាមស្ងួតសម្រាប់ទ្រាប់បាតសំបុកជាទូទៅទាកប៉ាទម្លាក់ពងនៅពេលព្រឹកព្រលឹមនិងពេលយប់មេទាកប៉ាអាចក្រាបភ្នាក់សុទ្ធនិងថែរក្សាកូនបានល្អហើយអត្រាញាស់ចាប់ពី12ទៅ15ក្របបើគិតជាមធ្យមទាកប៉ាប្រើប្រាស់រយៈពេល35ថ្ងៃសម្រាប់ក្រាបនិងញាស់ត្រូវរៀបចំដាក់ចំណីទឹកគ្រប់គ្រាន់នៅចិត្តសម្បុកមេក្រាបត្រូវឲ្យកូនទាកប៉ាញាស់ចេញក្រៅសម្បកសុទ្ធដោយខ្លួនឯងសឹមយើងយកសម្បកចេញជាធម្មតាកូនទាកប៉ាត្រូវការរយៈពេល2ទៅ3ថ្ងៃសម្រាប់ចោះសម្បកនឹងញាស់ចេញមកក្រៅដូច្នេះយើងមិនត្រូវប្រញាប់ប្រញាល់ពេកនោះទេការថែទាំកូនទាកប៉ាឲ្យមានសុខភាពល្អជាទូទៅកូនទាកប៉ានៅពេលដែលវាញាស់បានរយៈពេល12ម៉ោងយើងត្រូវរៀបចំទ្រុងកម្ដៅកូនទាកប៉ាបាទទ្រុងត្រូវក្រាលអង្កាមនិងជាកន្លែងដែលមានបរិយាកាសល្អត្រូវផ្ដល់ចំណីក្រុមហ៊ុនដែលមានប្រូតេអ៊ីនចាប់ពី20ទៅ 21% ត្រូវផ្ដល់ទឹកស្អាតជានិច្ចពេលកូនទាអាយុចាប់ពី2ទៅ4សប្ដាហ៍ត្រូវបន្ថែមចំណីចម្រុះបន្ថែមទៀតមិនត្រូវឲ្យកូនទាលេងទឹកឬត្រូវទឹកភ្លៀងយូរពេកទេព្រោះវាអាចបណ្ដាលឲ្យកូនទារងាងាប់នៅពេលកូនទាអាយុបាន1ខែយើងត្រូវបំបែកទៅទ្រុងចិញ្ចឹមបំពន់សាច់មិនត្រូវដាក់ទាធំៗលាយជាមួយកូនទាតូចៗទេព្រោះវាអាចចឹកកូនទាតូចៗឲ្យរបួសបានចំណុចទី4ចំណីអាហាររបស់ទាកប៉ាចំណីសម្រាប់ទាកប៉ាមានដូចជាស្មៅបន្លែតកួនផ្ទីដើមចេកពោតសណ្ដែកនិងបន្លែផ្សេងៗទៀតមានចកបាយទាចកអាសូឡាចិនលែនកូនត្រីនិងសត្វល្អិតផ្សេងៗទៀតខ្យងខ្ចៅលៀសក្រមជាដើមស្រូវត្រាំជាមលក់កាក់ស្រាបៀនិងចំណីសម្រាប់របស់ក្រុមហ៊ុនការផ្ដល់ចំណីឲ្យទាកប៉ាសម្រាប់កូនទាកប៉ាដែលមានអាយុមួយថ្ងៃដល់2អាទិត្យយើងត្រូវផ្ដល់ចំណីភ្លាមៗបន្ទាប់ពីដាក់នៅក្នុងទ្រុងកម្ដៅយ៉ាងហោចណាស់បន្ទាប់ពីវាញ៉ាំបាន12ម៉ោងយ៉ាងតិចប្រើប្រាស់ចំណីបាវក្រុមហ៊ុនដែលមានប្រូតេអ៊ីនយ៉ាងតិច 20% យើងត្រូវផ្ដល់ទឹកស្អាតឲ្យបានគ្រប់គ្រាន់សម្រាប់កូនទាអាយុចាប់ពី2ទៅ4សប្តាហ៍កូនទាក្នុងដំណាក់កាលនេះយើងអាចលាយជាមួយនឹងបន្លែឬក៏ចំណីផ្សេងៗទៀតដែលយើងអាចរកនៅក្នុងភូមិយើងត្រូវលាយឲ្យស្មើម៉ាត់គ្នាគឺយើងត្រូវលាយចំណីដែលយើងអាចរកបានជាមួយនឹងចំណីសម្រាប់50%ចំណីដែលក្នុងភូមិដែលយើងអាចរកបានមានដូចជាចុងអង្ករកន្ទក់ពោតកន្ទលែនកូនត្រីល្អិតបន្លែបៃតងផ្សេងៗឡាការផ្ដល់ចំណីឲ្យទាកប៉ាអាយុចាប់ពី4សប្តាហ៍ឡើងទៅយើងត្រូវព្យាយាមផ្ដល់ចំណីឲ្យទាបានច្រើនប្រភេទការប្រើប្រាស់ចំណីបាវក្រុមហ៊ុនតែ 30% នឹងចំណីនៅក្នុងភូមិដែលយើងរកបាន 70% ប្រសិនបើបងប្អូនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទិញសមាជិកផ្សំចំណីទាកប៉ាដោយខ្លួនឯងបងប្អូនអាចប្រើប្រាស់រូបមន្តផ្សំចំណីតាមតារាងដូចខាងក្រោមសមាជិកផ្សំចំណីមានដូចជាពោតក្រហមកន្ទក់កាកដូងម្សៅស្លឹកកន្ធំថេតម្សៅបង្គាអំបិលប្រេមិចវីតាមីននិងសារធាតុរ៉ែការលាយចំណីសម្រាប់កូនទាដំបូងអាយុចាប់ពី1ថ្ងៃដល់6សប្តាហ៍យើងប្រើប្រាស់ពោតក្រហម 45% កន្ទក់ 25% កាដូង 3% ម្សៅកន្ធំថេត 3% ម្សៅបង្គា 23% អំបិល 0.5% ប្រេមិចវាមានវីតាមីននិងសារធាតុរ៉ែហ្នឹងគឺ 0.5% សម្រាប់ទាជំទង់អាយុលើសពី6សប្តាហ៍យើងប្រើប្រាស់ពោតក្រហម 40% កន្ទក់ 33% កាដូង 10% ម្សៅកន្ធំថេត 8% ម្សៅបង្គា 8% អំបិល 0.5% និងសារធាតុរ៉ែ 0.5% សម្រាប់ទាកប៉ាត្រៀមលក់ឬក៏ទាកប៉ាមេបាពងយើងអាចប្រើប្រាស់ពោតក្រហម 40% កន្ទក់ 33% កាដូង 5% ម្សៅស្លឹកកន្ធំថេត 5% ម្សៅបង្គា 16% អំបិល 0.5% និងសារធាតុរ៉ែ 0.5% រូបមន្តផ្សំនេះគឺយើងទទួលបានសមាសធាតុចំណីចំនួន100គីឡូក្រាមចំណុចទី5ការការពារជីវៈសុវត្ថិភាពនិងការថែទាំសុខភាពទាកប៉ាជីវៈសុវត្ថិភាពមុនពេលដាក់ទាកប៉ាចូលទ្រុងចិញ្ចឹមមុនពេលដែលយើងដាក់ទាកប៉ាចូលចិញ្ចឹម
ឬដាក់ចិញ្ចឹមជាថ្មីក្រោយលក់ចេញអស់យើងត្រូវសម្អាតទ្រុងនិងសម្ភារៈនានាដោយទឹកកំបោរសឬថ្នាំសម្លាប់មេរោគជាមុនសិនយើងត្រូវក្រាលអង្កាមឬកំទេចចំបើស្ងួននៅបាតទ្រុងដើម្បីកាត់បន្ថយសំណើមនិងក្លិនស្អុយលាមកទាយើងត្រូវហាលទ្រុងចាប់ពី10ទៅ14ថ្ងៃមុននឹងដាក់ទៀថ្មីចូលចិញ្ចឹមយើងត្រូវអនុវត្តជីវៈសុវត្ថិភាពនេះជាប្រចាំថ្ងៃចិញ្ចឹមទៀដាក់នៅក្នុងទ្រុងចំណិចនិងឲ្យរត់លេងទៅក្នុងរបងចិញ្ចូវយើងត្រូវបិទទ្វារនិងរបងជាប្រចាំហាមអ្នកដតៃចិញ្ចូវទ្រុងទៀរបស់យើងមុនចិញ្ចូវទ្រុងយើងត្រូវជ្រលក់ជើងជាមួយនឹងកំបោរសឬទឹកថ្នាំសម្លាប់មេរោគយើងគួរប្រើប្រាស់ស្បែកជើងកវែងក្នុងបរិវេណចិញ្ចឹមរបស់យើងលាមកទៀយើងអាចប្រើប្រាស់ធ្វើជាជីកំប៉ុស្តសម្រាប់ដាក់ដំណាំផ្សេងៗបានយើងត្រូវឧស្សាហ៍សម្អាតនិងប្រមូលលាមកទៀយើងត្រូវផ្លាស់ប្តូរកម្រាលទ្រុងដែលសើមនិងកក្រិចចេញបំបែកទៀឈឺចេញពីទៀដែលមានសុខភាពល្អដើម្បីទប់ស្កាត់ការរាលដាលហាមទិញកូនទៀកប៉ាដែលស្គាល់ប្រភពមកចិញ្ចឹមពួកភិកច្រើនអាចបណ្ដាលឲ្យងាប់ស្ទើរគ្មានសល់ហើយអាចចម្លងជំងឺទៅទៀតផ្សេងៗទៀតបានការយកចិត្តទុកដាក់ថែទាំព្យាបាលនឹងវាក់សាំងទៀកកប៉ាតើត្រូវធ្វើដូចដូចនៅពេលកូនទៀកប៉ាមិនសូវស៊ីចំណីយើងត្រូវបន្ថែមតិចៗក្នុងចំណីដើម្បីឲ្យកូនទៀកប៉ាងាយស្រួលលេបហើយក៏យើងអាចបន្ថែមស្ករតិចៗទៅក្នុងទឹកផឹករយៈពេល2ទៅ3ថ្ងៃដំបូងដើម្បីបង្កើនថាមពលកូនទៀកប៉ាតើត្រូវធ្វើដូចម្តេចនៅពេលកូនទៀកប៉ាមើលទៅសុខភាពខ្សោយខ្លាំងកូនទៀកប៉ាខ្សោយខ្លាំងត្រូវការបន្ថែមម្សៅលឿងសុទ្ធបន្តិចក្នុងចំណីនៅមុនពេលកូនទៀកប៉ាចាប់ផ្ដើមស៊ីចំណីក្របដាក់ម្សៅលឿងពងទៀកបន្តិចឲ្យកូនទៀកប៉ាស៊ីរហូតដល់វាចូលចិត្តស៊ីចំណីក្របតើត្រូវធ្វើដំណេចនៅពេលកូនទៀកប៉ាមានភ្នែកស្ងួតឬត្របកភ្នែកស្អិតជាប់គ្នាត្រូវមានការប្រុងប្រយ័ត្នចំពោះកូនទៀកប៉ាដែលមានភ្នែកស្ងួតឬត្របកភ្នែកស្អិតជាប់គ្នាក្នុងករណីនេះត្រូវផ្សំភ្នែកជាមួយនឹងទឹកស្អាតឲ្យប្រុងប្រយ័ត្នត្រូវអនុវត្តការគ្រប់គ្រងការចិញ្ចឹមល្អដោយសម្អាតសម្ភារៈនានាដូចជាកញ្ច្រែងឬអីស្នូកទឹកស្នូកចំណីបាវឡាសូមប្រុងប្រយ័ត្នចំពោះចំណីមានជាតិពុលទៀកប៉ាងាយស្រួលបាតុកម្មជាមួយសារជាតិពុលដែលមានក្នុងចំណីអាហាររបស់វាបញ្ហាទាំងនេះកើតឡើងដោយសាររសាចំណីទុកមិនបានត្រឹមត្រូវដោយសារដាក់កន្លែងសើមក្តៅពេកចំណីជាប្រភេទរុក្ខជាតិមានជាតិពុលឬសរីរាង្គសត្វរលួយទីកន្លែងដែលទៀកប៉ាលែងទឹកមានសារធាតុកំពុងរលួយទៀកប៉ាស៊ីសត្វល្អិតឬរុក្ខជាតិដែលបានប្រើប្រាស់ថ្នាំពុលភាគច្រើននៃសារធាតុពុលនេះមិនបានបញ្ចេញមកក្រៅទេគឺវាប្រមូលផ្ដុំក្នុងខ្លួនទៀកប៉ាប្រភេទជំងឺទៀកប៉ាសំខាន់ៗការព្យាបាលនិងការការពារជំងឺមានដូចជាជំងឺអាសន្នរោគជំងឺបេះទៀកប៉ាគឺជាជំងឺដ៏សំខាន់តែងតែកើតមានឡើងលើសត្វទៀកប៉ាជាទូទៅជំងឺទាំងពីរនេះមានរោគសញ្ញាប្រហាក់ប្រហែលគ្នាដែលអាចឲ្យមានការយល់ច្រឡំប៉ុន្តែវានៅតែមានចំណុចច្រើនខុសប្លែកពីគ្នារោគសញ្ញាជំងឺអាសន្នរោគជំងឺអាសន្នរោគអាចកើតលើទៀកប៉ាគ្រប់វ័យទៀកប៉ាចាប់ផ្ដើមឈឺដំបូងគឺដំណើរល្វើយនិងខ្សោយកម្លាំងមិនសូវស៊ីចំណីប៉ុន្តែផឹកទឹកច្រើនជាងទៀកប៉ាដែលមានសុខភាពល្អទៀកប៉ាក្រវិសក្បាលញឹកញាប់និងរាគពណ៌លឿងខ្ចីលាយជាមួយនឹងទឹកភ្នែកសើមនិងច្រមុះមានស្លេស្មមូលហេតុនឹងការព្យាបាលជំងឺអាសន្នរោគទៀកប៉ាជំងឺឆ្លងរាលដាលយ៉ាងឆាប់រហ័សនិងអត្រាងាប់ពោះពី5ទៅ35%ជំងឺនេះចម្លងតាមរយៈស្លេស្មក្នុងច្រមុះដែលធ្លាក់ចូលក្នុងចំណីទៀកប៉ាមានសុខភាពល្អបានស៊ីចំណីដែលមានមេរោគបន្តមកខ្លាយជាឈឺហើយជាបន្តវិធានការនានាត្រូវបានចាត់ការជាបន្ទាន់ការចាក់វ៉ាក់សាំងជំងឺអាសន្នរោគទៀកចាក់វ៉ាក់សាំងលើកដំបូងពេលកូនទៀកអាយុ6សប្តាហ៍ចាក់លើកទី2ក្រោយពីចាក់លើកទី1បានរយៈពេល16ថ្ងៃនិងចាក់រំលឹកឡើងវិញរៀងរាល់5ទៅ6ខែម្ដងជំងឺបេះទៀកប៉ារោគសញ្ញាជំងឺបេះទៀកប៉ារោគសញ្ញាជំងឺនេះមានលក្ខណៈស្រដៀងនឹងរោគសញ្ញាជំងឺអាសន្នរោគហើយភាគច្រើនមានការយល់ច្រឡំគ្នាប៉ុន្តែវាមានចំណុចខុសគ្នាមួយចំនួនជំងឺនេះឈឺមានរយៈពេលមិនយូរដែលធ្វើឲ្យទៀកប៉ាអាចងាប់លឿនបន្ទាប់ពីឆ្លងជំងឺនេះទៀកខ្សោយនឹងដំណើរខ្ជិលខ្ជើចដោយគ្មានការហើមឬឡើងកម្ដៅត្រង់សន្លាក់ភ្នែកមានហូរទឹកនិងរោមជុំវិញភ្នែកមានជាប់ពពុះទឹកបាល់អោនចុះនឹងធ្លាក់ស្លាប់មិនអាចហើបានការចាក់វ៉ាក់សាំងជំងឺបេះទៀកប៉ាចាក់វ៉ាក់សាំងពេលកូនទៀកមានអាយុ7សប្តាហ៍វ៉ាក់សាំងនេះមានភាពសាមរយៈពេលវែងដូច្នេះមួយជីវិតទៀតគឺចាក់វ៉ាក់សាំងតែម្ដងតែប៉ុណ្ណោះកម្មវិធីចាក់វ៉ាក់សាំងការពារជំងឺឆ្លងនិងទម្លាក់ព្រូនទៀកប៉ានៅពេលទៀមានអាយុ42ថ្ងៃយើងត្រូវចាក់អាសន្នរោគដោយចាក់លើសាច់ដុំទ្រូងនៅពេលទៀអាយុ50ថ្ងៃយើងត្រូវចាក់វ៉ាក់សាំងបេះទៀដោយចាក់លើសាច់ដុំជើងនៅពេលទៀអាយុ2ខែកន្លះយើងត្រូវទម្លាក់ព្រូនទៀកប៉ា
ដោយច្របល់ជាមួយចំណីចំណុចដែលយើងគួរចងចាំគឺយើងត្រូវចាក់វ៉ាក់សាំងតែលើសត្វទាកប៉ាដែលមានសុខភាពល្អនិងទាកប៉ាទាំងអស់ឲ្យបានទៀងទាត់ទាកប៉ាមួយក្បាលត្រូវចាក់វ៉ាក់សាំងយ៉ាងតិច2មុខវ៉ាក់សាំងអាសន្នរោគនិងវ៉ាក់សាំងប៉េះទាចំពោះមេបាពូជត្រូវចាក់វ៉ាក់សាំងអាសន្នរោគរំលឹកឡើងវិញរៀងរាល់5ទៅ6ខែម្ដងតើត្រូវធ្វើដំណេចនៅពេលមានទាកប៉ាឈឺនិងងាប់យើងត្រូវប្រមូលទាកប៉ាដែលឈឺទាំងអស់ចេញជាបន្ទាន់ដើម្បីការពារកុំឲ្យឆ្លងទៅវងទាកប៉ាដែលមានសុខភាពល្អដទៃទៀតយើងត្រូវដុតឬកប់ឲ្យជ្រៅនៅសាកសពទាដែលងាប់ដោយសារជំងឺមិនត្រូវបរិភោគទាកប៉ាដែលបានសង្ស័យថាងាប់ដោយសារជំងឺឆ្លងនៅពេលមានទាកប៉ាឈឺនិងងាប់ច្រើនក្នុងពេលជាមួយគ្នានោះមិនត្រូវប៉ះពាល់និងត្រូវនៅឲ្យឆ្ងាយពីទាកប៉ាទាំងនោះរួចផ្ដល់ដំណឹងទៅភ្នាក់ងារសុខភាពសត្វភូមិដែលនៅជិតឬស្ថាប័នពាក់ព័ន្ធដើម្បីធ្វើរោគវិនិច្ឆ័យនិងរកមូលហេតុនៃជំងឺដែលបានកើតឡើងបាទចំណុចទី6ចុងក្រោយគឺសិក្សាអំពីតម្លៃទាកប៉ានិងយុទ្ធសាស្ត្ររកទីផ្សារបច្ចុប្បន្នទីផ្សារទាកប៉ាមិនពិបាករកនោះទេហើយតម្លៃទីសោតក៏សមរម្យដែលយើងអាចទទួលបានផលចំណេញច្រើនគួរសមដែរតាមបទពិសោធន៍របស់ខ្ញុំដោយឆ្លងកាត់ការចិញ្ចឹមទាកប៉ាជាច្រើនលើកច្រើនសាមកនេះតម្លៃដែលទទួលបានគឺចន្លោះពី 10,000 រៀលរហូតដល់ 15,000 រៀលហើយទម្ងន់ទាសោតដែលទទួលបានគឺចន្លោះពី2គីឡូកន្លះទៅ3គីឡូកន្លះសម្រាប់ទាមេនិងចន្លោះពី3គីឡូទៅ4គីឡូកន្លះសម្រាប់ទាឈ្មោលដោយការចិញ្ចឹមរបស់ខ្ញុំត្រឹមតែរយៈពេល3ខែទៅ3ខែកន្លះតែប៉ុណ្ណោះប្រសិនបើយើងនៅចិញ្ចឹមវាបន្តទៀតនោះទម្ងន់របស់វានឹងឡើងទៅតាមនឹងដែរសម្រាប់ទីផ្សារទាកប៉ាត្រូវចេះទំនាក់ទំនងឈ្មោះកណ្ដាលឈ្មោះកណ្ដាលគឺជាឈ្មោះដែលទិញមន់ទាគ្រប់ប្រភេទសម្រាប់យកទៅគប់គង់និងចែកចាយបន្តទៅតាមរាជធានីខេត្តផ្សេងៗទៀតយើងត្រូវស្គាល់ទីតាំងលក់នៅតាមផ្សារឬទីប្រជុំជនយើងត្រូវមានទំនាក់ទំនងនៅតាមហាងភោជនីយដ្ឋានដែលប្រើប្រាស់សាច់ទាកប៉ាជាមុខម្ហូបប្រសិនបើយើងមានទីតាំងខ្លួនឯងសម្រាប់លក់ទាកប៉ាសាច់បោចរួចនៅតាមផ្សារឬទីប្រជុំជននោះជាការប្រសើរបំផុតយើងអាចចិញ្ចឹមទាឲ្យត្រូវនឹងតម្រូវការបុណ្យទានដូចជារដូវកាលរៀបអាពាហ៍ពិពាហ៍រដូវកាលចូលឆ្នាំចិនរដូវកាលចូលឆ្នាំខ្មែររដូវកាលភ្ជុំកឋិនសានក្បាលទឹកឆេងមេងជាដើមយើងត្រូវចេះផ្សព្វផ្សាយតាមប្រព័ន្ធទំនាក់ទំនងសង្គមដូចជា Facebook YouTube ជាដើមតាមរយៈការរៀបរាប់ខាងលើនេះទីផ្សារការលក់ទីផ្សារលក់ទាកប៉ាសាច់របស់យើងនឹងលែងមានជាបញ្ហាទៀតហើយសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាក្នុងការតាមដានវីដេអូបញ្ចេកទេសមួយនេះសូមជូនពរដល់ទាំងអស់គ្នាជោគជ័យគ្រប់ភារកិច្ចការងារកុំបីភ្លេចឡើយសូមជួយចែករំលែកនិងជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណ